សូមស្វាគមន៍មកកាន់ Cambodia Flash News សេដ្ឋកិច្ចបន្ទាប់ពីប្រកបរង្វាន់ដល់អ្នកឈ្នះរង្វាន់ធំ100លានរៀលដែលជាកម្មករសំណង់រស់នៅខេត្តព្រៃវែងរួចកាលពីពេលកន្លងទៅនោះនៅក្នុងសប្តាហ៍នេះក្រុមហ៊ុនភេសជ្ជៈពើកម្លាំងការបៅបានបន្តរកឃើញអ្នកដែលមានសំណង់មួយរូបទៀតដែលមានមុខរបរជាចុងភៅធ្វើម្ហូបរស់នៅក្នុងភូមិភ្នៅសង្កាត់វិហារលួងក្រុងសួងខេត្តត្បូងឃ្មុំលោកចាប់ចិនអាយុ42ឆ្នាំដែលជាអ្នកមានសំណាងបានឈ្នះរង្វាន់ធំនៅទឹកប្រាក់សុទ្ធចំនួន100លានរៀលពីភេសជ្ជៈពើកម្លាំងការបៅបានប្រាប់ឲ្យដឹងថាការត្រូវរង្វាន់នេះគឺជារឿងដែលមិននឹកស្មានដល់សោះឡើយដោយកាលពីថ្ងៃចុងសប្តាហ៍កន្លងទៅនេះនៅពេលលោកចេញទៅធ្វើជាចុងភៅម្ហូបក្នុងពិធីមង្គលការលោកបានទិញភេសជ្ជៈពើកម្លាំងការបៅចំនួន1កំប៉ុងទទួលទានលុះពេលគាត់ក៏បានឃើញរង្វាន់100លានរៀលតែម្ដងលោកចាប់ចិនបានបញ្ជាក់ប្រាប់ថាទឹកប្រាក់100លានរៀលនេះពិតជាមានសារៈសំខាន់ខ្លាំងណាស់សម្រាប់ជីវិតនិងក្រុមគ្រួសាររបស់លោកហើយក្រោយពេលទទួលបានលោកនឹងយកមួយចំនួនសាងសង់ផ្ទះឲ្យបានសមរម្យព្រោះផ្ទះដែលកំពុងរស់នៅសប្តាហ៍ថ្ងៃមានសភាពទ្រុឌទ្រោមខ្លាំងហើយទុកមួយចំនួនទៀតសម្រាប់បង្កើតមុខរបររកស៊ីនៅផ្ទះដើម្បីអាចរកបានចំណូលផ្គត់ផ្គង់ជីវភាពគ្រួសារទៅថ្ងៃអនាគតអាជីវករលោកមាសនិងអ្នកជំនាញទីផ្សារមាសនៅកម្ពុជាបានកត់សម្គាល់ឃើញថានៅដើមឆ្នាំ2023តម្លៃមាសនៅកម្ពុជាក៏ដូចជានៅទីផ្សារពិភពលោកបានហក់ឡើងខ្ពស់គួរឲ្យកត់សម្គាល់ជាក់ស្ដែងហាងចេញមាសដែលបានលក់នៅថ្ងៃទី18ខែមករានៅហាងមួយចំនួនក្នុងរាជធានីភ្នំពេញមានតម្លៃដល់ទៅ2280ដុល្លារក្នុងមួយដំឡឹងដែលតម្លៃនេះគឺមានការកើនឡើងប្រមាណ700ដុល្លារបើធៀបនឹងតម្លៃមាសកាលពីខែធ្នូឆ្នាំ2022ការកើនឡើងនេះត្រូវបានក្រុមអាជីវករនិងអ្នកជំនាញវាយតម្លៃថាអាចបណ្ដាលមកពីតម្រូវការមាសនៅតាមប្រទេសធំៗកើនឡើងគូផ្សំសហរដ្ឋអាមេរិកបន្ធូរបន្ថយការដំឡើងអត្រាការប្រាក់កូនលុយដុល្លារនិងការវាយតម្លៃសេដ្ឋកិច្ចសកលមានស្ថានភាពមិនសូវល្អនៅឆ្នាំនេះគូផ្សំនឹងតម្រូវការមាសកំពុងកើនឡើងនៅក្នុងប្រទេសចិននៅអំឡុងថ្ងៃបុណ្យចូលឆ្នាំចិនតាមរយៈកត្តាទាំងនេះធ្វើឲ្យអ្នកជំនាញជឿជាក់ថាតម្លៃមាសនៅលើទីផ្សារកម្ពុជានិងពិភពលោកនឹងអាចបន្តកើនឡើងបន្ថែមទៀតប៉ុន្តែក៏អាចថប់ថយមកវិញដែរនៅក្រោយបុណ្យចូលឆ្នាំចិនរបាយការណ៍លទ្ធផលបឋមនៃជំរឿនសេដ្ឋកិច្ចនៅព្រះរាជាណាចក្រកម្ពុជានៅឆ្នាំ2022ដែលបានមកពីការធ្វើជំរឿនសេដ្ឋកិច្ចថានៅក្នុងដំណាក់កាលនៃការរីករាលដាលជំងឺ COVID-19 បានបង្ហាញលទ្ធផលថាអង្គភាពសេដ្ឋកិច្ចមានចំនួនសរុប 753,670 ទីតាំងក្នុងឆ្នាំ2022ក្នុងក្របខ័ណ្ឌទូទាំងប្រទេសកម្ពុជាចំនួនអង្គភាពសេដ្ឋកិច្ចបានកើនឡើងប្រមាណជា 1.4% បើធៀបនឹងលទ្ធផលចុងក្រោយនៃការធ្វើបញ្ជីអង្គភាពសេដ្ឋកិច្ចទូទាំងប្រទេសកម្ពុជានៅឆ្នាំ2021មានចំនួនត្រឹមតែ 742,940 អង្គភាពសេដ្ឋកិច្ចដែលចំនួនអង្គភាពសេដ្ឋកិច្ចនៅឆ្នាំ2022បានកើនឡើងប្រមាណជាង 47% បើធៀបនឹងលទ្ធផលជំរឿនសេដ្ឋកិច្ចនៅឆ្នាំ2011មានចំនួន 505,134 អង្គភាពសេដ្ឋកិច្ចហើយនឹងបានកើនឡើងប្រមាណជា 45% បើប្រៀបនឹងលទ្ធផលនៃទិន្នន័យអង្គការចន្លោះជំរឿនសេដ្ឋកិច្ចនៅឆ្នាំ2014ការកើនឡើងនេះបង្ហាញឲ្យឃើញអំពីការប្រែប្រួលរចនាសម្ព័ន្ធកំណើនសេដ្ឋកិច្ចនិងប្រជាជននិងភូមិសាស្ត្ររដ្ឋបាលគ្រប់គ្រងនៅថ្នាក់មូលដ្ឋានភូមិឃុំសង្កាត់នៅតាមរាជធានីខេត្តដែលមានប្រជាជនសរុបបានកើនឡើងជាង 16.8 លាននាក់នៅឆ្នាំ2019
ចំពោះលទ្ធផលចុងក្រោយក្រសួងផែនការនិងក្រុងធ្វើការប្រកាសផ្សព្វផ្សាយដាក់ឲ្យប្រើប្រាស់ក្នុងអំឡុងខែឧសភាឬខែមិថុនាឆ្នាំ2023ខាងមុខនេះមន្ទីរពេទ្យជាតិដែលចូលសន្តិភាពដែលជាមន្ទីរពេទ្យផ្ដុតផ្ដាមបង្កើតឡើងក្រោមគំនិតផ្ទាល់របស់សម្ដេចតេជោហ៊ុនសែនដើម្បីត្រៀមឆ្លើយតបនឹងជំងឺរាតត្បាតផ្សេងៗមានសមត្ថភាពទទួលអ្នកជំងឺជិត 10,000 នាក់មន្ទីរពេទ្យជាតិដែលចូលសន្តិភាពចាប់ផ្ដើមដំណើរការសាងសង់កាលពីថ្ងៃទី28ខែមីនាឆ្នាំ2022លើផ្ទៃដីប្រមាណ 7.58 ហិកតាហើយក្រុមបញ្ចប់ការសាងសង់និងបំពាក់បរិក្ខារនៅចុងខែមិថុនាឆ្នាំ2023មន្ទីរពេទ្យចិត្តនេះនឹងដើរតួនាទីគាំពារយ៉ាងសំខាន់លើសុខុមាលភាពប្រជាពលរដ្ឋមានអគារសរុបចំនួន11អគាររួមមានអគាររដ្ឋបាលអគារអន្តរវិសកដ្ឋានអគារព្យាបាលនិងសង្គ្រោះបន្ទាន់អគារសម្រាប់ព្យាបាលជំងឺធ្ងន់មាន1អគារអគារសម្រាប់ព្យាបាលជំងឺស្រាលមាន5អគារនិងអគារបច្ចេកទេសបន្ថែមលើនោះក៏មានចំណតយានយន្តអាចផ្ទុករថយន្តបាន285គ្រឿងនិងម៉ូតូចំនួន540គ្រឿងមានសួនច្បារបៃតងជិត 6,000 ម៉ែត្រក្រឡាមន្ទីរពេទ្យចិត្តនេះមានក្រេសរុបចំនួន 9,496 ក្រេក្នុងនោះមានក្រេសម្រាប់ព្យាបាលសម្រាប់អ្នកជំងឺមានចំនួន 9,244 ក្រេក្រេសម្រាប់គ្រូពេទ្យប្រចាំការចំនួន46ក្រេនិងក្រេសម្រាប់បុគ្គលិកស្នាក់នៅចំនួន206ក្រេលោកសាស្ត្រាចារ្យឈិងរ៉ាអគ្គនាយកមន្ទីរពេទ្យកាឡាម៉ែតបានថ្លែងថាអគារដែលចូលអភិវឌ្ឍនៃមន្ទីរពេទ្យកាឡាម៉ែតបច្ចុប្បន្ននេះកំពុងពន្លឿនក្នុងការបំពាក់ឧបករណ៍បរិក្ខារពេទ្យខណៈផ្នែកនៃសំណង់មួយចំនួននឹងត្រូវធ្វើឡើងក្រោមការបំពាក់បរិក្ខារដើម្បីសម្រេចការសាងសង់ទាំងស្រុងហើយក្រុមនឹងដាក់ឲ្យប្រើប្រាស់នៅពេលឆាប់ៗខាងមុខនេះនេះជាការដឹងរបស់លោកសាស្ត្រាចារ្យឈិងរ៉ាក្នុងឱកាសសិក្ខាកម្មជាន់ខ្ពស់លើកទី4នៃសាលាភូមិរដ្ឋបាលបានអញ្ជើញទស្សនកិច្ចសិក្សាស្វែងយល់ទាំងទ្រឹស្ដីនិងការអនុវត្តជាក់ស្ដែងស្ដីអំពីភាពជាអ្នកដឹកនាំនិងនវានុវត្តន៍នៅឯមន្ទីរពេទ្យកាឡាម៉ែតនៅថ្ងៃទី18ខែមករាឆ្នាំ2023គូបញ្ជាក់ថាអគារដែលចូលអភិវឌ្ឍដែលជាមជ្ឈមណ្ឌលពហុឯកទេសត្រូវបានធ្វើពិធីបញ្ចុះបឋមសិលាបកឋានសង្សងកាលពីដើមខែមីនាឆ្នាំ2018អគារទំនើបថ្មីមួយបន្ថែមទៀតមាន465ក្រេដោយនឹងបំពាក់នៅបច្ចេកវិទ្យាវិទ្យាសាស្ត្រឈានមុខដែលប្រមូលផ្ដុំទៅដោយឯកទេសវិទ្យាសាស្ត្រនិងសិលសាស្ត្រសំខាន់ៗទាំងអស់រួមទាំងផ្នែកសង្គ្រោះបន្ទាន់ផ្នែកប្រព័ន្ធធនកម្មពហុឯកទេសទំនើបទំនើបអរគុណសម្រាប់ការតាមដាន Cambodia Flash News សេដ្ឋកិច្ចសាន់នីឡូជីស្ទីកផ្ដល់ជូនសេវាកម្មនាំចេញនាំចូលនិងដឹកទំនិញគ្រប់ប្រភេទ USOV ផ្ដល់ប្រឹក្សាយោបល់អាជីវកម្មផ្នែកពន្ធដារគណនេយ្យនិងហិរញ្ញវត្ថុ